ខ្ញុំបាទសូមគោរពជំរាបសួរប្រិមិត្តដែលនិយមតាមដានព័ត៌មានរបស់តារាលើបណ្ដាញសង្គម YouTube ទាំងអស់គ្នាជាទីគោរពនិងជាទីរាប់អានគុណហើយអ្នកយកបទចម្រៀងមរតកដើមមកផលិតឡើងវិញឬអាប់ឡូតប្រញាប់លុបជាបន្ទាន់ផលិតកម្ម Galaxy Navatra បានប្រកាសឲ្យផលិតកម្មទាំងអស់និង Channel YouTube មួយចំនួនធំដែលយកបទចម្រៀងមរតកដើមទៅអាប់ឡូតឬផលិតឡើងវិញប្រញាប់លុបជាបន្ទាន់ឲ្យបានមុនថ្ងៃទី1ខែមិថុនាឆ្នាំ2020ក្រោយថ្ងៃក្រុមហ៊ុននឹងប្តឹងតវ៉ាតាមផ្លូវច្បាប់ការប្រកាសឲ្យលុបផេបនេះដោយសារតែផលិតកម្ម Galaxy Navatra បានចំណាយលុយទិញសិទ្ធិប្រាច់មុខផលិតនិងរក្សាការពារនៅបទចម្រៀងមរតកដើមក្នុងរយៈពេល10ឆ្នាំដែលជាស្នាដៃរបស់កវីម្ចាស់ស្ទឹងសង្កែគង់មុនឈឿនច្រៀងដោយអធិរាជសម្លេងមាសស៊ិនស៊ីសមុទ្រលោកយាយរស់សេរីសុធានិងមរតកសំនៀងជាច្រើនទៀតផលិតកម្មខាងលើបានប្រកាសដោយភ្ជាប់ជាមួយនឹងសេចក្តីជូនដំណឹងពាក់ព័ន្ធរឿងនេះដូចនេះថាការចំណាយថវិកាទិញសិទ្ធិនឹងមានបន្តទៀតដោយការចំណាយរាប់ម៉ឺនដុល្លារនេះពិតជាមិនបានផ្ដល់ផលចំណេញអ្វីសម្រាប់ក្រុមហ៊ុនរបស់ខ្ញុំឡើយតែឆន្ទៈពិតរបស់ពួកយើងគឺចង់លើកកម្ពស់ជីវភាពនិងផ្ដល់តម្លៃសម្រាប់ម្ចាស់ស្នាដៃនិពន្ធមរតកដើមដែលទទួលបានសិទ្ធិទទួលស្គាល់ពីក្រសួងវប្បធម៌និងវិចិត្រសិល្បៈប្រភពបន្តថាសូមម្ចាស់ស្នាដៃមរតកដើមទាំងអស់ដែលបានទទួលស្គាល់ដោយក្រសួងវប្បធម៌និងវិចិត្រសិល្បៈសូមបន្តតាក់ទងមកផលិតកម្ម Galaxy Navatra ក្នុងការលក់សិទ្ធិពួកយើងនឹងរងចាំស្វាគមន៍ដោយក្តីរីករាយបាទដូច្នេះសូមប្រិមិត្តទាំងអស់គ្នាមកទទួលសំដាប់នៅអត្តន័យខ្លឹមសារលិខិតទាំងស្រុងដូចតទៅសក្តីជួនដំណឹងផលិតកម្ម Galaxy Navatra សូមជួនដំណឹងដល់បណ្ដាផលិតកម្មចម្រៀងទាំងអស់ក្នុងព្រះរាជាណាចក្រកម្ពុជានិង Channel YouTube មួយចំនួនធំឲ្យបានជ្រាបថាផលិតកម្ម Galaxy Navatra បានចំណាយថវិកាទិញសិទ្ធិប្រាច់មុខផលិតកម្មនិងរក្សាការពារលើកតម្លៃសេដ្ឋកិច្ចនៃស្នាដៃដំបូងរបស់ក្នុងប្រទេសកម្ពុជារយៈពេល10ឆ្នាំនៅបទចម្រៀងមរតកដើមដែលជាស្នាដៃរបស់កវីម្ចាស់ស្ទឹងសង្កែគង់មុនឈឿននិងបានច្រៀងដោយអធិរាជសម្លេងមាសស៊ិនស៊ីសមុទ្រលោកយាយរស់សេរីសុធានិងមរតកសំនៀងជាច្រើនរូបទៀតអាស្រ័យដូចបានជម្រាបជូនខាងលើសូមបណ្ដាផលិតកម្មនិង Channel YouTube ទាំងអស់ដែលបានយកបទមរតកដើមទៅអាប់ឡូតឬផលិតឡើងវិញដាក់ក្នុង YouTube ឬលក់នៅក្នុង Apple Store ឬបានយកទៅដាក់ copyright កន្លងមកសូមប្រញាប់ព្រោះរន់លុបចេញឲ្យបានមុនថ្ងៃទី1ខែមិថុនាឆ្នាំ2020មុនពេលដែលផលិតកម្មប្រើប្រាស់សិទ្ធិនិងប្តឹងតវ៉ាដោយស្របច្បាប់នៅបទចម្រៀងដែលផលិតកម្ម Galaxy Navatra ទិញផ្ដាច់សិទ្ធិរយៈពេល10ឆ្នាំនេះនៅលើ YouTube និងប្រព័ន្ធ Digital នានាសូមផលិតកម្មនិងបងប្អូនដែលប្រើប្រាស់បទចម្រៀងមរតកដើមដែលជាកម្មសិទ្ធិកវីម្ចាស់ស្ទឹងសង្កែគង់មុនឈឿនទទួលនូវការគោរពស្រឡាញ់ពីយើងខ្ញុំសូមអរគុណធ្វើនៅរាជធានីភ្នំពេញថ្ងៃទី16ខែឧសភាឆ្នាំ2020នាយកគ្រប់គ្រងទូតយឹមតាស្រង់បាទអស់លោកអ្នកនាងកញ្ញានិងប្រិមិត្តជាទីមន្ត្រីនេះគឺជាខ្លឹមសារនៃអត្ថបទព័ត៌មានក៏ដូចជាខ្លឹមសារនៃសេចក្តីជូនដំណឹងរបស់ផលិតកម្ម Galaxy Navatra ដែលតម្រូវឲ្យម្ចាស់ផលិតកម្មក៏ដូចជាម្ចាស់ Channel YouTube នានាដែលធ្លាប់បានផុសចម្រៀងមរតកដើមបានតម្រូវឲ្យលុបចម្រៀងទាំងអស់នោះចេញបាទឲ្យបានមុនថ្ងៃទី1ខែមិថុនាឆ្នាំ2020នេះបើសិនជាមិនបានលុបទេបាទក៏ផលិតកម្ម Galaxy នឹងធ្វើការប្តឹងទៅលើម្ចាស់ផលិតកម្មឬក៏ម្ចាស់ Channel YouTube នោះហើយបាទដោយសារតែផលិតកម្ម Galaxy គេបានទិញផ្សិតប្រាច់មុខរយៈពេល10ឆ្នាំបាទបាទអរលោកនាងកញ្ញានិងប្រិមិត្តជាទីមេត្រីព័ត៌មានដែលខ្ញុំបាទបានលើកយកមកនេះគឺបានបញ្ចប់ទៅហើយបាទសូមអរគុណសម្រាប់ការតាមដានទស្សនាបាទកុំភ្លេចចុច Subscribe និងដាក់សញ្ញាកណ្ដឹងដើម្បីទទួលបាននូវវីដេអូថ្មីៗបន្តទៀតបាទសម្រាប់ពេលនេះខ្ញុំបាទសូមអរគុណនឹងសូមគោរពលា